ថ្ងៃនេះគឺជាថ្ងៃពិសេសថ្ងៃបើកវាំងនូនបង្ហាញមន្ទិលសងសាយឲ្យមហាជនបានជ្រាបទាំងអគ្នាថាកូនក្រមុំរបស់លោកគ្រូសានសុជាជាអ្នកណាស់សូមរំលឹកថតក្រោយបន្តិចផងដែរថាអតីតភិក្ខុវិជិតបញ្ញាសានសុជាជាអឌ្ឍមក៏ធឹកដល់លើបីមួយអង្គដែលពុតបោរិស័ទទាំងក្នុងនិងក្រៅប្រទេសគោរពបូជានិងចូលចិត្តស្ដាប់នៃការបញ្យលធររបស់លោកប៉ុន្តែលោកបានលីចាក់សខាបតកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ2023 អាយុបុស្សអរិយាពេល33ឆ្នាំសត្វថ្ងៃអន្តិតសានសុជាមានអាយុ47ឆ្នាំកំពុងរស់នៅឯប្រទេសអូស្ត្រាលីក្រោយពេលសឹកភ្លៀមអន្តិតសានសុជាបានធ្វើឲ្យមហាជនទាំងក្នុងនិងក្រៅប្រទេសមានការភ្ញាក់ផ្អើលជាមួយរូបភាពអោបថើបកៀកកើយស្និទ្ធស្នាលជាមួយនារីក្មេងៗជាចំណាក់ធ្វើឲ្យកේសង្ស័យថាក្នុងចំណោមនោះអាចមានវត្តមាននារីជាសង្សាររបស់លោកដែលលោកមិនបានចេញមុខបកស្រាយបំភ្លឺជំរះមិនទិលសង្ស័យនោះទេ រដ្ឋដល់មានការរិះគន់ចេប្រមាថពីបកគលមួយចំនួនតើបអូនស្រីទី5របស់លោកដែលកំពុងរស់នៅប្រទេសអូស្ត្រាលីដែរបានចេញវីដេអូបកស្រាយបំភ្លឺនារីទាំងអស់ដែលថតយកនិតស្នាលជាមួយអន្តិតសានសុជានោះសិតតែជាប្អូនស្រីបង្កើតរបស់លោកទេតើមហាជនអស់មិនទើបសង្ស័យប៉ុន្តែបន្តពីស្ងប់ស្ងាត់មួយរយៈពេលខ្លីស្រាប់តែអន្តិតសានសុជាបានធ្វើឲ្យមហាជនទូការភ្ញាក់ផ្អើលសារជាថ្មីជាមួយនឹងការប្រកាសដំណឹងភ្ជាប់ពាកជាផ្លូវការ តែម្ដងតែលោកមិនបានបង្ហាញមុខនឹងអតៈសញ្ញាណនារីជីគូស្នេហ៍ឬហៅបានថាអនាគតភរិយានោះទេនាំឲ្យមានពាកខ្សឹបខ្សៀវមាត់ចាមាត់ព្រៀបដែលមិនអាចយកជាការបានជាច្រើនក្នុងនោះកូនចៅលោកឃឹមវាសនាបានបង្ខោះរូបភាពឈូកាកើជាមួយនារីម្នាក់នៅក្នុងប៉ារ៉ូវែនឋានតូតអូសាលីប្រចាំនៅកម្ពុជាដោយសងសាយថានារីរូបនោះជីគូដង្ដង របបអន្តតសានសុជាចំណែកអ្នកខ្លះទៀតថាគូដណ្ដឹងរបស់លោកគ្រូសានសុជាជាកូនស្រីអ្នកមានមុខមាត់ទ្រ op សម្បត្តិដោកស្ដំ នៅកម្ពុជារីឯក្លាសទៀតសង្ស័យថានារីរូបស្រស់ពិធីការិនីវិជុនឹងទរទួ SBS ខ្មែរនៅប្រទេសអូសាលីដែលឃើញបដសំភះនិងរូបថតကြាកកាយគ្នាជាញឹកញាប់តាំងពីកាលនៅជីព្រះសងនឹងក្រោយពេលសឹករួចជាដើមយ៉ាងណាមិញថ្ងៃនេះគឺជាថ្ងៃបាត់តំបពវៀងឡូនថ្ងៃទី30ខែកក្កដាឆ្នាំ2023ដែលជាថ្ងៃជួបពាកជាផ្លូវការ របស់លោកគ្រូសានសុជាហើយខាងក្នុងនោះក៏មានមហាជនមិនតិចអ្នកទេចូលរួមអបអនៅក្នុងថ្ងៃពិសេសរបស់លោកគ្រូហើយក៏មានអ្នកខ្លះមានបំណងចង់ចូលរួមដោយផ្ទាល់ផងដែរប៉ុន្តែយ៉ាងណាបើតាមការបញ្ជាក់របស់លោកគ្រូសានសុជាបានឲ្យដឹងថាពិធីភ្ជាប់ពាក្យរបស់លោកមិនមានលក្ខណៈអតិកអធមឡើយដោយសារលោកគ្រូមិនបានចូលរួមកម្មវិធីដោយផ្ទាល់គឺធ្វើទៅតាម Zoom ឬ Video Call ពីប្រទេសអូសាលីតែប៉ុណ្ណោះបើទោះបីជាលោកគ្រូសានសុជាមិនបានបង្ហាញប្រាប់ពីគូដណ្ដឹង ជានានាក៏ដែរប៉ុន្តែត្រូវបានអ្នកលេងបណ្ដាញសង្គមបានស្គាល់ហើយនោះគឺអ្នកនាងឡាវដាណេពិធីភ្ជាប់ពាក្យរបស់អតីតព្រះគ្រូសានទុជានឹងប្រព្រឹត្តនៅថ្ងៃទី30ថ្ងៃនេះដោយធ្វើឡើងនៅស្រុកខ្មែតែសម្រាប់លោកគ្រូមិនបានចោះមកបំព្វជំនាញឲ្យអនាគតភរិយាដោយផ្តតែគឺធ្វើទៅតាម Zoom តែមានវត្តមានអ្នកម្ដាយនិងសាច់ញាតិរបស់លោកគ្រូចូលរួមនៅក្នុងពិធីនេះជាមួយសាច់ញាតិខាងស្រីដោយសារតែមិនមានវត្តមានលោកគ្រូជា កូនកំឡោះរួមគ្នាជាមួយកូនក្រមុំធ្វើពិធីភ្ជាប់ពាក្យរបស់អតីតព្រះសង្ឃអាយុ47ឆ្នាំរូបនេះมันបានរៀបចំជាលក្ខណៈអាថិកធម្មអ្វីឡើយក្នុងនោះលោកគ្រូក៏มันបានបញ្ជាក់ពីមូលហេតុដែរលោកគ្រូมันបានចោះមកធ្វើពិធីដោយផ្ដាល់ជាមួយកូនក្រមុំឡើយសម្រាប់ថ្ងៃពិសេសរបស់លោកគ្រូកូនសិស្សព្រះធរដែលកំពុងរស់នៅប្រទេសអូសាលីក៏បានរៀបចំពិធីជប់លៀងសម្រាប់លោកគ្រូដែរដោយលោកគ្រូបាននិយាយហាមរ៉ាសិនបើអ្នកចង់ចូលរួមអាចចូលរួមបានហើយបើតាមកា ការ៥របស់លោកគ្រូបានបញ្ជាក់ថានឹងមានកម្រងរៀបចំឲ្យពីពីពីនៅក្នុងខែវិច្ឆិកាខាងមុខនេះតែម្ដង